លោកលោកស្រីនិងអ្នកកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់មេដឹកនាំរុស្ស៊ីបំពេញទស្សនកិច្ចនៅប្រទេសកូរ៉េខាងជើងនិងបើកកិច្ចពិភាក្សាមួយចំនួនជាមួយលោកគីមជុងអ៊ុនមន្ត្រីជាន់ខ្ពស់របស់អង្គការអូតង់និងសហរដ្ឋអាមេរិករិះគន់ដំណើរទស្សនកិច្ចរបស់លោកវ្លាឌីមៀពូទីននៅប្រទេសកូរ៉េខាងជើងរដ្ឋាភិបាលអ៊ីស្រាអែលលើកឡើងទឹកថាការដល់ប្រជាពលរដ្ឋកូសូវូក្រោយពីមានកិច្ចព្រមព្រៀងមួយរវាងរដ្ឋាភិបាលទាំងពីរលោកលោកស្រីនៅនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពនៅថ្ងៃពុធនេះប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានជួបជាមួយមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុននៅទីក្រុងព្យុងយ៉ាងនិងបានកោតសរសើរចំណងមិត្តភាពដ៏រឹងមាំនិងទំនាក់ទំនងដ៏ជិតស្និទ្ធរវាងរុស្ស៊ីនិងកូរ៉េខាងជើងនៅក្នុងជំនួបនេះលោកពូទីនបានអរគុណលោកគីមសម្រាប់ការគាំទ្រហើយថាប្រទេសទាំងពីរនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដើម្បីពង្រឹងភាពជាដៃគូខណៈដែលប្រទេសទាំងពីរប្រយុទ្ធប្រឆាំងនឹងគោលនយោបាយគ្របដណ្ដប់បែបចក្រពត្តិនិយមរបស់សហរដ្ឋអាមេរិកនិងបណ្ដាញផ្កាយរណបលើសហព័ន្ធរុស្ស៊ីមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនបានសន្យាគាំទ្រយ៉ាងពេញទំហឹងដល់សង្គ្រាមរបស់រុស្ស៊ីក្នុងប្រទេសអ៊ុយក្រែននៅមុនជំនួបមួយទល់មួយជាមួយលោកពូទីនដែលជាកិច្ចខិតខំប្រឹងប្រែងដើម្បីពង្រីកកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងផ្នែកយោធាព្រមទាំងការបង្ហាញនៅរណសិរ្សរូបរួមមួយប្រឆាំងក្រុងវ៉ាស៊ីនតោនដំណើរទស្សនកិច្ចរបស់លោកពូទីននៅទីក្រុងព្យុងយ៉ាងបានធ្វើទៅចំពេលដែលមានការបារម្ភកើនឡើងអំពីការរៀបចំសហភាពដែលកូរ៉េខាងជើងបានផ្គត់ផ្គង់ទៅឲ្យរុស្ស៊ីដើម្បីបង្កើនយុទ្ធនាការយោធារបស់ក្រុងមូស្គូនៅក្នុងប្រទេសអ៊ុយក្រែនជាថ្នូរនឹងជំនួយសេដ្ឋកិច្ចនិងការផ្ទេរបច្ចេកវិទ្យាដែលអាចពង្រឹងការគម្រាមកំហែងពីកម្មវិធីអាវុធនុយក្លេអ៊ែរនិងមីស៊ីលរបស់លោកគីមជុងអ៊ុនកូរ៉េខាងជើងកំពុងស្ថិតក្រោមការដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងររបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជុំវិញកម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលរបស់ខ្លួនខណៈដែលរុស្ស៊ីក៏កំពុងតស៊ូនឹងការដាក់ទណ្ឌកម្មដែរពីសហរដ្ឋអាមេរិកនិងក្រុមដៃគូលោកខាងលិចជុំវិញការលុកលុយនៅក្នុងប្រទេសអ៊ុយក្រែនក្រុមមន្ត្រីរបស់អង្គការអូតង់និងសហរដ្ឋអាមេរិកបានព័ត៌មានដំណើរទស្សនកិច្ចរបស់លោកវ្លាឌីមៀពូទីននៅប្រទេសកូរ៉េខាងជើងថាជាចំណុចនៃក្តីអស់សង្ឃឹមរបស់មេដឹកនាំរុស្ស៊ី As you've said, Russia try. ប្រមុខការបរទេសសហរដ្ឋអាមេរិកលោកអាន់តូនីប្លីនខេនបានប្រាប់អ្នកយកព័ត៌មានថារុស្ស៊ីកំពុងព្យាយាមអភិវឌ្ឍនិងពង្រឹងទំនាក់ទំនងនានាជាមួយប្រទេសទាំងឡាយដែលអាចផ្ដល់ឲ្យខ្លួននៅអ្វីដែលត្រូវការសម្រាប់បន្តសង្គ្រាមលុកលុយដែលបានចាប់ផ្ដើមនៅប្រទេសអ៊ុយក្រែនចំណែកឯប្រមុខដឹកនាំអង្គការអូតង់លោក Jens Stoltenberg បាននិយាយថាដំណើរទស្សនកិច្ចរបស់លោកពូទីននៅកូរ៉េខាងជើងបានបង្ហាញនិងអះអាងនៅទំនាក់ទំនងដ៏ជិតស្និទ្ធរវាងរុស្ស៊ីនិងកូរ៉េខាងជើងព្រមទាំងចិននិងអ៊ីរ៉ង់ផងដែរនៅមុនពេលទៅដល់កូរ៉េខាងជើងលោកពូទីនបានអរគុណកូរ៉េខាងជើងដែលបានគាំទ្រសកម្មភាពរបស់ខ្លួននៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនហើយថាប្រទេសរបស់ពួកគេទាំងពីរនឹងសហការគ្នាយ៉ាងដិតដល់ដើម្បីយកឈ្នះការដាក់ទណ្ឌកម្មដែលដឹកនាំដោយសហរដ្ឋអាមេរិកក្រុមមន្ត្រីសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបាននិយាយថាការផ្លាស់ប្តូរផ្នែកសេដ្ឋកិច្ចនិងយោធាព្រមទាំងបញ្ហាផ្សេងៗទៀតរវាងកូរ៉េខាងជើងនិងរុស្ស៊ីបានកើនឡើងយ៉ាងខ្លាំងចាប់តាំងពីលោកគីមជុងអ៊ុនបានជួបលោកវ្លាឌីមៀពូទីនក្នុងខែកញ្ញាកន្លងទៅនេះនៅតំបន់ចុងបូព៌ារបស់រុស្ស៊ីដែលជាលើកដំបូងរបស់ពួកគេចាប់តាំងពីឆ្នាំ2019 The Iran
ប្រជាពលរដ្ឋកូសូវ៉ូនឹងអាចធ្វើដំណើរទៅប្រទេសអ៊ីស្រាអែលដោយគ្មានតម្រូវការទិដ្ឋាការក្រោយពីមានកិច្ចព្រមព្រៀងមួយរវាងរដ្ឋាភិបាលទាំងពីរនេះបើតាមការអះអាងរបស់ក្រសួងការបរទេសកូសូវ៉ូដែលបាននិយាយកាលពីថ្ងៃអង្គារប្រមុខដឹកនាំក្រសួងមហាផ្ទៃអ៊ីស្រាអែលលោក Moshe Abel និងប្រមុខការបរទេសកូសូវ៉ូលោកស្រី Donika Zavala បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងលើកលែងទិដ្ឋាការនេះនៅទីក្រុង Pristina លោកស្រី Zavala បាននិយាយថាកិច្ចព្រមព្រៀងនេះនឹងបើកព្រឹត្តិការណ៍ថ្មីមួយដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍសេដ្ឋកិច្ចការអភិវឌ្ឍផ្នែកអប់រំសម្រាប់យុវវ័យនិងការអនុវត្តគំនិតផ្ដួចផ្ដើមនិងគម្រោងរួមគ្នារវាងប្រជាជននិងប្រទេសទាំងពីរក្នុងពេលអនាគតការលើកលែងទិដ្ឋាការនិងចូលជាធរមាននៅខែកញ្ញាខាងមុខនេះតែគេមិនបានលំអិតអំពីរយៈពេលស្នាក់នៅនោះឡើយនៅឆ្នាំនេះដែរប្រជាពលរដ្ឋកូសូវ៉ូក៏នឹងរីករាយស្នាក់នៅដោយគ្មានទិដ្ឋាការរហូតដល់90ថ្ងៃរយៈពេល6ខែនៅក្នុងប្រទេសណាមួយនៃរដ្ឋជាសមាជិកតំបន់សិនជែននៅអឺរ៉ុបកូសូវ៉ូនិងអ៊ីស្រាអែលបានបង្កើតទំនាក់ទំនងការទូតជាផ្លូវការក្នុងខែកុម្ភៈឆ្នាំ2021ហើយអ៊ីស្រាអែលគឺជាប្រទេសទី117ដែលទទួលស្គាល់កូសូវ៉ូកូសូវ៉ូជាប្រទេសដំបូងគេនៅអឺរ៉ុបនិងជាប្រទេសទី1ដែលមានប្រជាជនមូស្លីមភាគច្រើនដែលបង្កើតស្ថានទូតរបស់ខ្លួននៅសេរុយសាឡឹមបន្ទាប់ពីសហរដ្ឋអាមេរិកនិងគ្វាតេម៉ាឡានាយករដ្ឋមន្ត្រីចិនលោកលីគៀងត្រូវបានទទួលស្វាគមន៍ខណៈដែលលោកបានទៅដល់ប្រទេសម៉ាឡេស៊ីកាលពីថ្ងៃអង្គារដែលជាដំណើរសំចតចុងក្រោយនៅក្នុងតំបន់ដើម្បីអបអរសាទរខួប50ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរលោកលីគៀងគឺជានាយករដ្ឋមន្ត្រីចិនដំបូងដែលបានបំពេញទស្សនកិច្ចនៅប្រទេសម៉ាឡេស៊ីចាប់តាំងពីឆ្នាំ2015មកក្នុងដំណើរទស្សនកិច្ចរបស់លោក3ថ្ងៃនៅប្រទេសម៉ាឡេស៊ីលោកលីនឹងបើកកិច្ចពិភាក្សាមួយចំនួនជាមួយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមជួបជាមួយព្រះមហាក្សត្រស៊ូលតង់អ៊ីប្រាហ៊ីមអ៊ីស្កាន់ដាចូលរួមពិធីបើកការដ្ឋានសាងសង់គម្រោងផ្លូវដែកដែលចិនគាំទ្រនិងអាហារពេលល្ងាចអបអរសាទរគូបអនុស្សាវរីយ៍លើកទី50នៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរកាលពីសប្តាហ៍មុននាយករដ្ឋមន្ត្រីចិនរូបនេះបានខ្លាយជានាយករដ្ឋមន្ត្រីចិនដំបូងដែលបានបំពេញទស្សនកិច្ចនៅប្រទេសណូវែលសេឡង់និងអូស្ត្រាលីក្នុងរយៈពេល7ឆ្នាំកន្លងទៅនេះហើយលោកបានបញ្ចប់ទស្សនកិច្ចរបស់លោកនៅប្រទេសអូស្ត្រាលីកាលពីថ្ងៃអង្គារនៅទីក្រុងផឺតដែលនៅទីនោះលោកបានផ្តោតសំខាន់លើការវិនិយោគរបស់ចិនក្នុងវិស័យរ៉ែដ៏សំខាន់និងធម៌ពលស្អាតព្រមទាំងបណ្ដាញធុរកិច្ចផ្សេងៗទៀតលោកលោកស្រីនៅនាងកញ្ញាប្រិយមិត្តទ្រុទស្សនិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកលោកស្រីនៅនាងកញ្ញាទើបបានទស្សនានាពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា